Good afternoon, everybody. Welcome back to Learning English Khmer. Today we are learning English about using word hope. បាទសាយ័ន្តសួស្តីកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសខ្មែរថ្ងៃនេះយើងរៀនជាមួយគ្នាអំពីរបៀបនៃការប្រើប្រាស់ពាក្យ hope ប៉ុន្តែមុនជដល់នៃការសិក្សាមេរៀននេះសូមជួយចុចពាក្យជាវឬពាក្យ subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផងអូខេយើងរៀនអំពីរបៀបនៃការប្រើប្រាស់ពាក្យ hope hope អានថា hope hope ថ្នាក់ពាក្យជាកិរិយាសព្ទប្រែថាសង្ឃឹមគេសង្ឃឹមឬក៏មានសង្ឃឹមទី1 hope បូកឲ្យ to infinitive ឬក៏ by form ឬក៏ verb 1ណាអញ្ចឹង to infinitive នេះគឺជាកិរិយាសព្ទទម្រង់ដើម use it to express hope the present ប្រែថាប្រើសម្រាប់បញ្ជាក់ឬក៏បង្ហាញពីក្តីសង្ឃឹមនាពេលបច្ចុប្បន្នឧទាហរណ៍ He hopes to pass the exam He hopes to pass the exam ប្រែថាគាត់សង្ឃឹមថាគាត់ប្រឡងជាប់ I hope to play piano well I hope to play piano ឬក៏ piano well ចឹងប្រែថាខ្ញុំសង្ឃឹមថាខ្ញុំនឹងលេងតន្ត្រី piano បានល្អចឹង hope បូកឲ្យ to infinitive ប្រើសម្រាប់បង្ហាញអំពីក្តីសង្ឃឹមនៅក្នុងពេលបច្ចុប្បន្ននេះដូចជាប្រយោគទី1ដែលបង្ហាញចឹងណាគាត់សង្ឃឹមថាគាត់ប្រឡងជាប់ខ្ញុំសង្ឃឹមថាខ្ញុំលេង piano ល្អទី2 hope បូកឲ្យ that បូកឲ្យ close ចឹងពាក្យ hope បូកឲ្យពាក្យ that បូកឲ្យ close ហ្នឹងវាស្មើនឹងពាក្យ sentence ណាគេ sentence របស់ឥឡូវជាមួយឧទាហរណ៍ទាំងអស់គ្នា example The citizens hope that the new government will keep peace in the Burma ប្រែថាប្រជាជនសង្ឃឹមថាដែលរដ្ឋាភិបាលថ្មីនឹងរក្សាសន្តិភាពឬក៏ធ្វើឲ្យប្រទេសមានសន្តិភាពនៅក្នុងប្រទេសភូមាចឹងប្រជាជនសង្ឃឹមថារដ្ឋាភិបាលថ្មីនឹងរក្សាសន្តិភាពឬក៏ហៅថាសុវត្ថិភាពនៅក្នុងប្រទេសភូមាយើងដឹងហើយថាប្រទេសភូមានៅក្នុងឆ្នាំ2023នេះគឺកំពុងតែជួបបញ្ហាសង្គ្រាមរវាងគ្នានឹងគ្នាណារវាងបកមួយនិងបកមួយដូច្នេះហើយទើបប្រជាជននៅក្នុងប្រទេសភូមាទាំងអស់សង្ឃឹមថារដ្ឋាភិបាលថ្មីនឹងធ្វើឲ្យប្រទេសភូមាឬក៏យើងហៅថាប្រទេសមីយ៉ាន់ម៉ាហ្នឹងឲ្យមានសន្តិភាពអូខេឥឡូវទៅមើលរបៀបប្រើប្រាស់ពាក្យ hope ទី3 hope is often used in continuous tense hope is often used in continuous tense ចឹងពាក្យ hope ជារឿយៗត្រូវបានគេប្រើជាមួយនឹងបច្ចុប្បន្នបន្តណាជាមួយនឹងលក្ខណៈជា present continue ឬក៏លក្ខណៈជា past continue អូខេប្រែថាបច្ចុប្បន្នកំពុងបន្តឬក៏អតីតកាលកំពុងបន្តឥឡូវយើងមកឧទាហរណ៍ទាំងអស់គ្នា He was hoping to have a big family He was hoping to have a big
family ប្រែថាគាត់បានកំពុងសង្ឃឹមថាគាត់មានគ្រួសារធំមួយចឹងប្រយោគនេះសេជាលក្ខណៈ past continuous គាត់បានកំពុងតែសង្ឃឹមថាគាត់មានគ្រួសារធំមួយប៉ុន្តែតាមការពិតអត្ថន័យពិតនៃប្រយោគនេះបានន័យថាគាត់នឹងអត់មានគ្រួសារធំទេគឺគាត់មានគ្រួសារតូចហើយគាត់សង្ឃឹមថាគាត់មានគ្រួសារធំអូខេករណីទី4របៀបសរសេរប្រយោគដូចក្នុងករណីទី3ដែរប៉ុន្តែគ្រាន់តែយើងបន្ថែមពាក្យ for អញ្ចឹងពាក្យ hope បូកឲ្យពាក្យ for បូកឲ្យ preposition for ណាគេ for នោះជា preposition ជាធ្នាក់ឧទាហរណ៍ថា she was hoping for better pay in her new job she was hoping for better pay in her new job នាងបានកំពុងសង្ឃឹមថាការងារថ្មីរបស់នាងនឹងគឺទទួលបានប្រាក់ខែខ្ពស់ឬក៏ទទួលបានលុយច្រើនណាប្រសើរជាងការងារចាស់របស់នាងប៉ុន្តែបើតាមធាតុពិតការងារថ្មីរបស់នាងនឹងក៏មិនទទួលបានលុយច្រើននោះដែរអូខេ everyone ចេះរបៀបនៃការប្រើប្រាស់ពាក្យ hope ទាំង4ករណីនេះលោកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងចេះប្រើពាក្យ hope នេះណាអូខេអញ្ចឹងពីលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ